សូមបងប្អូនចុច Subscribe និងសញ្ញារូបកណ្ដឹងនៅលើ Channel Share Watt ទាំងអស់គ្នាដើម្បីទទួលបានវីដេអូថ្មីៗប្លែកៗជារៀងរាល់ថ្ងៃសូមស្វាគមន៍ប្រិយមិត្តទាំងអស់នៅតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទយើងមកតាមដាននូវព័ត៌មានថ្មីមួយទៀតហើយបាទតើកម្លាំងម៉ាញេទិកអ្វីដែលខ្លាំងជាងគេនៅក្នុងប្រព័ន្ធព្រះអាទិត្យយើងនេះបាទចង់ដឹងថាកម្លាំងម៉ាញេទិកអ្វីទៅយើងទៅតាមដានទាំងអស់គ្នាប្រិយមិត្តអ្នកតាមដានទាំងអស់គ្នាប្រកាសជាគិតថាព្រះអាទិត្យពិតជាខ្លាំងខ្លានៅលើលើសអ្វីអ្វីដែលយើងបានដឹងពីមុនមកហើយភពនានានៅក្នុងប្រព័ន្ធព្រះអាទិត្យគឺគ្រាន់តែជាកូនកូនដែលត្រូវបានព្រះអាទិត្យបង្កើតឡើងតែប៉ុណ្ណោះប៉ុន្តែវាមិនប្រកាសថាព្រះអាទិត្យដែលមានទំហំធំជាងផែនដីដល់ទៅ 1.3 លានដងនេះខ្លាំងខ្លាគ្រប់តែចំណុចនោះឡើយដូច្នេះបើយើងនិយាយពីដែនម៉ាញេទិកវិញតើវត្ថុណាមួយនៅក្នុងប្រព័ន្ធព្រះអាទិត្យនេះដែលមានកម្លាំងម៉ាញេទិកខ្លាំងខ្លាជាងគេបំផុតនោះជាការពិតតាមរយៈការសិក្សារបស់ក្រុមអ្នកវិទ្យាសាស្ត្រនារយៈពេលប្រមាណទសវត្សរ៍ចុងក្រោយនេះភពភាគច្រើននៅក្នុងប្រព័ន្ធព្រះអាទិត្យសុទ្ធតែមានម៉ាញេទិករៀងៗខ្លួនគ្រាន់តែខ្លះខ្លាំងនិងខ្លះទៀតខ្សោយតែប៉ុណ្ណោះលើកលែងតែភពពុទ្ធដែលនៅគៀកនឹងព្រះអាទិត្យបំផុតនិងគ្មានបរិយាកាសនោះវាមិនមានដែនម៉ាញេទិកដែលគួរឲ្យកត់សម្គាល់នោះឡើយដែនម៉ាញេទិកគឺមានលក្ខណៈខុសអំពីកម្លាំងទំនាញផែនដីព្រោះដែនម៉ាញេទិកគឺសំដៅទៅលើអំណាចធម្មពលគឺมันអាចមើលឃើញយើងពីស្នូលរបស់ផែនដីជះទៅកាន់អវកាសជុំវិញផែនដីដែនឬក៏កម្លាំងម៉ាញេទិកមានអំណាចចំនួន2នោះគឺទី1គឺស្រូបវត្ថុឲ្យ2ឲ្យចូលគ្នានិងទី2គឺច្រានវត្ថុ2ឲ្យចេញពីគ្នាផងដែរបរិយាបថនៃដែនម៉ាញេទិកក៏រងឥទ្ធិពលដោយចលនាប្រែប្រួលនៃធម្មពលអេឡិចត្រុងនៅក្នុងវត្ថុនីមួយនីមួយផងដែរប៉ុន្តែចំណុចនេះវាមិនមែនមានន័យថាដូចទៅនឹងដែនម៉ាញេទិកនិងកម្លាំងទំនាញនោះទេដែនម៉ាញេទិករបស់ភពផែនដីពិតជាខ្លាំងខ្លាមែនបើធៀបទៅនឹងទំហំរបស់ផែនដីប៉ុន្តែយើងប្រៀបធៀបទៅនឹងដែនម៉ាញេទិកនៃភពព្រហស្បតិ៍សៅរ៍អុយរ៉ាណុលនឹងនេប្ទូនផែនដីពិតជាខ្សោយខ្លាំងណាស់ប៉ុន្តែភាពចម្លែកនិងអស្ចារ្យបំផុតមួយនោះគឺដែនម៉ាញេទិកនៅភពព្រហស្បតិ៍ដែលជាភពយក្សឧស្ម័នលេខ1ក្នុងចំណោមភពនៃប្រព័ន្ធព្រះអាទិត្យនិងជាវត្ថុដែលមានដែនម៉ាញេទិកខ្លាំងជាងព្រះអាទិត្យទៅទៀតនៅក្នុងប្រព័ន្ធទាំងមូលតើហេតុអ្វីទៅបានជាភពព្រហស្បតិ៍ខ្លាំងខ្លាបែបនេះភពព្រហស្បតិ៍មានទំហំតូចជាងព្រះអាទិត្យដោយមុខកាត់ព្រះអាទិត្យវែងជាងភពព្រហស្បតិ៍10ដងឯណោះភពព្រហស្បតិ៍ពេលខ្លះមិនត្រូវបានចាត់ទុកជាភពនោះឡើយតែវាត្រូវបានចាត់ទុកជាផ្កាយភ្លោះហើយបើវាមានចំហេះដូចព្រះអាទិត្យនោះប្រព័ន្ធរបស់វានឹងคล้ายទៅជាប្រព័ន្ធផ្កាយភ្លោះជាមិនខានបន្ថែមពីនេះទៀតភពព្រហស្បតិ៍មានស្នូលជាវត្ថុរឹងដែលអាចមានទំហំធំជាងផែនដី10ទៅ20ដងផងដែរជាងនេះទៅទៀតការដែលភពព្រហស្បតិ៍វិលជុំវិញខ្លួនឯងនៅក្នុងល្បឿនដ៏លឿនគឺ 9.8 ម៉ោងក្នុងមួយថ្ងៃនៃពេលវេលាផែនដីគឺជាកត្តាចម្បងដែលធ្វើឲ្យកម្លាំងដែនម៉ាញេទិកដែលផលិតចេញនៅស្នូលរបស់វាខ្លាំងក្លាជាងព្រះអាទិត្យដែលវាអាចបំបែកអវយវ័យគ្រប់យ៉ាងអស់ដែលតម្រង់ទៅគៀកខ្លួនរបស់វាឧទាហរណ៍ដូចជាអាចផ្កាយ Levi's Nine ដែលមានមុខកាត់រហូតដល់ទៅ4គីឡូម៉ែត្រមួយដុំត្រូវបានកម្លាំងម៉ាញេទិកនៃភពព្រហស្បតិ៍បំបែកទៅជា21បំណែក
មុននឹងធ្លាក់ស្រោចទៅលើភពព្រហស្បតិ៍កាលពីឆ្នាំ1993ផងដែរដូច្នេះវត្ថុដែលមានកម្លាំងម៉ាញេទិកខ្លាំងជាងគេនៅក្នុងប្រព័ន្ធព្រះអាទិត្យគឺភពព្រហស្បតិ៍ព្រះអាទិត្យមានកម្លាំងដែនម៉ាញេទិកខ្លាំងជាងផែនដីតែ12,000 ដងតែប៉ុណ្ណោះប៉ុន្តែភពព្រហស្បតិ៍វិញគឺរហូតទៅដល់20,000ដងខ្លាំងជាងផែនដីយើងគឺកម្លាំងដែនម៉ាញេទិកលាតសន្ធឹងក្នុងរយៈចម្ងាយ600,000គីឡូម៉ែត្រនៃផ្ទៃដីផងដែរទោះបីជាបែបនេះក្តីវិសាលភាពនៃកម្លាំងម៉ាញេទិករបស់ព្រះអាទិត្យនៅតែខ្លាំងជាងគេដដែលដោយវាអាចនឹងអស់ទាញភពទាំងឡាយរួមទាំងភពព្រហស្បតិ៍ឲ្យគួចជុំវិញខ្លួនឯងតែវានៅតែក្នុងកន្លងដ៏ត្រឹមត្រូវមួយជាក់លាក់ផងដែរបាទអត្ថបទនេះខ្ញុំបាទដកស្រង់ចេញពី website spec.com ផងដែរបាទបើសិនជាប្រិយមិត្តទាំងអស់ចង់តាមដាននូវព័ត៌មានបន្ថែមគឺអាចចូលទៅកាន់គេហទំព័រនេះដោយផ្ទាល់ផងដែរបាទពេលនេះខ្ញុំបាទក៏សូមបញ្ចប់អត្ថបទនេះត្រឹមប៉ុណ្្នេះបាទសូមអរគុណប្រិយមិត្តទាំងអស់ដែលតាមដានតាំងពីដើមរហូតមកដល់ពេលនេះផងដែរបាទសូមអរគុណសូមជម្រាបលា